បងប្អូនសម្រាប់ទន្សាយគឺយើងស្រួលចិញ្ចឹមបងប្អូនពេលតនេតនេយើងយកឲ្យវាស៊ីឆ្មៅបងប្អូនហើយមើលទៅគួរស្រឡាញ់បងប្អូនអានេះស្រួលចិញ្ចឹមបាច់ដបងដបងយើងអត់ធ្លាប់ចិញ្ចឹមយើងថាអូពិបាកចិញ្ចឹមទន្សាយដល់ពេលយើងចិញ្ចឹមមិនដឹងថាអានេះអត់មានពិបាកចិញ្ចឹមទេបងប្អូនតនេតនេនេះស្មៅខាងខាងផ្ទះល្អល្អអញ្ចឹងយើងដាក់វាស៊ីមកហើយស្អាតណាបងប្អូននេះខ្ញុំស្រឡាញ់ទន្សាយខ្ញុំចូលចិត្តវាអញ្ចឹងដែរបងប្អូនហើយទន្សាយយើងចិញ្ចឹមគឺវាអត់ផ្អើលទេបងប្អូនវាស្លូតស្មៅស្មៅយើងក្បែរក្បែរផ្ទះហ្នឹងបងប្អូនមានបាក់អីចិញ្ចឹមយកមកដាក់ស៊ីជ្រឹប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 ហើយនេះខ្ញុំទន្សាយសបងប្អូនទន្សាយសហើយនេះយើងអាចរកចំណូលបានណាបងប្អូនពេលយើងចិញ្ចឹមបានច្រើនយើងយើងដាក់ធ្វើផែកធ្វើអីលក់ទៅគឺយើងអាចរកចំណូលបានបងប្អូនអានេះយើងមិនចាំ1 2បងប្អូនយើងចាំ10 20 30គូណាសម្រាប់ខ្ញុំខ្ញុំច្រើនគូដែរបងប្អូន4 5គូដែរសន្សាយមើលបងប្អូននេះពណ៌សនេះស្អាតណាស់បងប្អូននេះសម្រាប់បងប្អូនមានដីធំបងប្អូនអាចចិញ្ចឹមវាបានបងប្អូនមើលនេះមើលនេះអូស៊ីយកកបានអាសីដើមស្អីនេះស៊ីស៊ីអត់រើសញ៉ាញ់គេហ្នឹងណាតើបងប្អូនតើហើយ